អូនអ្នកគ្នាអូនសីមាមាន fan ទេណាអ្នកអឺ call មកចង់ជួបអូនសីមាច្រើនណាស់ណាច្រើនជាងនេះទៀតអ្នកខ្លះអឺ call មកចង់ជួបអឺចែហេនជួបសម្ផស្សជួបអីចឹងទៅតែមានអ្នកច្រើនដែល chat មកសុំជួបអូនសីមាតែអ្វីដែលសំខាន់នេះតួឯកផងម៉ាក់មីងនេះនេះកេងរហូតបងប្អូនអ្នកគ្នាគ្រប់ពេលគឺឃើញតែកេងទេបើសិនជាអឺបងប្អូនអ្នកគ្នាចង់ដឹងអត់ថាអូនសីមាភ្ញាក់ពេលណា គឺភ្ញាក់ពេលយប់យប់ដោយសត្វទីទុយអញ្ចឹងពេលយប់គេចេញរស់ស៊ីពេលថ្ងៃគេកេងមែនអត់នេះ Hello បងប្អូនទាំងគ្នាអឺដឹងមិនអត់នេះអូនសីមាចូលចិត្តពាក់ស៊ីស៊ីតាំងពីទូចនេះមើលឡើងស៊ីស៊ីហើយខ្ញុំមើលធំឡើងមិនទៅបងនៅពីទូចស៊ីស៊ីអញ្ចឹងហីមែនទេបងប្អូនទាំងគ្នាហេតុអីហេតុអីបានម៉ាក់ម៉ាក់ថាអញ្ចឹងដោយសារតែអឺអូនសីមាហ្នឹងគាត់ចូលចិត្តអឺរបៀបលហើយលហើយសាក់តែពាក់អីរឿងចិត្តចិត្តគឺដឹងអាយមហីហើយបើសិនជាដោះអាវគឺកាន់តែល្អគឺគាត់ចូលចិត្តអញ្ចឹងហ្មង ចូលចិត្តបែបលហើយលហើយខ្លួនអញ្ចឹងណាបើសាក់ពាក់ចិត្តចិត្តគឺដឹងតែយំហ្មងហើយអឺបងប្អូនអ្នកគ្នាអូនសីមាមាន fan ទេណាអ្នកអឺ call មកចង់ជួបអូនសីមាច្រើនណាស់ណាច្រើនជាងនេះទៀតអ្នកខ្លះអឺ call មកចង់ជួបអឺចែហេនជួបសម្ផស្សជួបអីចឹងទៅតែមានអ្នកច្រើនដែល chat មកសុំជួបអូនសីមាតែអ្វីដែលសំខាន់នេះតួឯកផងម៉ាក់មីងនេះនេះកេងរហូតបងប្អូនអ្នកគ្នាគ្រប់ពេលគឺឃើញតែកេងទេ បើសិនជាអឺបងប្អូនអ្នកគ្នាចង់ដឹងអត់ថាអូនសីមាភ្ញាក់ពេលណាគឺភ្ញាក់ពេលយប់យប់ដោយសត្វទីទុយអញ្ចឹងពេលយប់គេចេញរស់ស៊ីពេលថ្ងៃគេកេងមែនអត់នេះនេះមកមកឯនេះបងប្អូនអ្នកគ្នាទឹកតែមួយខែអឺ10ប្រហែលថ្ងៃឯនេះមួយខែក៏មិនសល់ថ្ងៃទី15ចាក់វ៉ាក់សាំងមួយខែកន្លះថ្ងៃនេះថ្ងៃទីប៉ុន្មាន 17ណាអញ្ចឹងមួយខែ19ថ្ងៃហើយមួយខែ19ថ្ងៃហើយកេងរហូតកេងរហូតកេងរហូតបងប្អូនអ្នកគ្នាបងប្អូនអ្នកគ្នាខ្នាញ់អូនស្រីម៉ាអត់ខ្នាញ់អីនេះបងប្អូនអ្នកគ្នាខាងនេះគឺកំពូលស្រឡាញ់ប្អូនចង់ពោតែប្អូនទេណែចាំប្អូនណា ជីវៈមិញ ចង់ពោអត់ឥឡូវ ចង់ ចង់ណែចង់ចង់ថាបងស្រីម៉ាមួយថាជើងស្រីម៉ាមួយឲ្យពោបងប្អូនអ្នកគ្នានិយាយរួមស្រឡាញ់ប្អូនណាថាប្អូនគ្រប់កន្លែងថាជើងថាដៃមានលួចថាគូតប្អូនអត់អត់ទេហីមកបងប្អូនអ្នកគ្នារក្សាមកគឺអត់ឲ្យពោលលវប្លែកហ្នឹងអឺម៉ាក់មីងខំនិយាយប្រាប់បងប្អូនអ្នកគ្នាបងប្អូនអ្នកគ្នាអឺម៉ាក់មីងចង់ដឹងថាចេះថាប្អូនទៀតហើយឥឡូវឥឡូវសួរបងប្អូនអ្នកគ្នាវិញអឺបងប្អូនអ្នកគ្នាចង់ដឹងថាចែអ្នកណាគេ fan អូនសីមាខ្លះចេញមុខមកព្រោះអីអឺអើយក្រៅក្រៅម៉ាក់មីងអត់នេះហេម៉ាក់មីងអត់សួរឲ្យសួរបងប្អូននៅក្នុងថាអ្នកណាគេ fan អូនសីមាខ្លះចាំ comment មកប្រាប់ម៉ាក់មីងផងម៉ាក់មីងចង់ដឹងថាអូនសីមាហ្នឹងមាន fan ច្រើនឬអត់ដោយសារតែម៉ាក់មីងជួបច្រើនណាស់ណាប្រហែលចង់10នាក់ជាងនេះដែល call មកម៉ាក់មីងសុំជួបអូនសីមាអញ្ចឹងចាស់ត្រឹមតែអ្នកអត់ call មកហ្នឹង fan អូនសីមាអត់អញ្ចឹងណាឥឡូវខ្ញុំ comment ប្រាប់ម៉ាក់មីងផង OK ឥឡូវឲ្យបងរក្សាពណ៌មួយសិនបងរក្សាចង់ពណ៌ណាពណ៌ OK អញ្ចឹងណានេះដៃនេះមកខាងណា យកដៃ នេះ OK តោះឥឡូវម៉ាក់មីងប្រឡែងឯនេះនេះណែគេបានពណ៌ប្អូនគេគេចង់ពណ៌ណា ប៉ិនគ្នា បងប្អូនអ្នកគ្នាតិចច្រឡំថាអឺប្អូនបង្កើតអីណានេះបងប្អូនជីដូនមួយគេតែអ្នកខ្លះ comment ថាមុខស្តៀងគ្នាថាថារក្សានឹងអូនសីមាមុខស្តៀងគ្នាឥឡូវមុខស្តៀងគ្នាមែនអត់តោះបានហើយធ្ងន់ហើយអាបងធ្ងន់ហើយ បាច់ថ្មី បានមួយក្របនឹងឯងដល់ថ្ងៃនេះណបានមួយក្របនឹងឯងសំខាន់នេះខួចហ៎បងប្អូនអ្នកគ្នាខួចកាត់រោមម៉ាក់ម៉ាក់ជាមួយម៉ាក់ម៉ាក់ញើមើលមើលខួចអត់អូនសីមាតែម៉ាក់ម៉ាក់ខួចតែមួយចំហៀងឯណាតែអូនសីមាគឺខួចទាំងសងខាងតតែមឹមតតែញឹមអីចឹងណាបានខួចមើលបងប្អូននឹងរក្សាថាញ៉ាំខួចដែរមើលមើលថាមកគេសាយគេធ្វើមកតោះអឺ ពូជដែរ ណាណាគេអឺណាបើសិនជានៅក្រៅនេះណាគេ fan អូនសីមាខ្លះអឺចាប់បាត់មកពីអូនសីមាល្បីបងប្អូនអ្នកគ្នាអូនសីមាអត់តន់ចេះនិយាយអត់តន់ចេះអីទាំងអស់ហើយមាន fan ប៉ុណ្្នឹងហើយនេះបងបងទាំងអស់នេះអត់តន់មាន fan ទេណាអត់តន់មានអ្នកគេ call មកសុំជួបទេណាអ៊ីអ៊ីក៏អត់តន់មានអ្នក call សុំជួបបូរីក៏អត់លីហៀងក៏អត់ធីតាក៏អត់អឺខាងនេះក៏អត់អឺវីតក៏អត់ធានីក៏អត់អ្នកដែល call សុំជួបមានដូចជានុនសំភ័សហេនហើយនឹង អត់ស្អីមក ខ្ញុំខ្ញុំទេមកហូត ហើយខាងនេះគេមានទូរស័ព្ទខ្លួនឯងបងប្អូនអ្នកគ្នាដល់ពេលអញ្ចឹងទៅមាន fan ទេមកអ្នកខ្លះ fan ទេមកសុំស្រឡាញ់ទៀតហើយមកឡើងអាក្រក់ហើយមានគេសុំស្រឡាញ់ ដឹងហើយ ហើយមកឡើងខ្មៅមើលមើលមើលចិត្តអូនសីមាមើលណាគេសជាង ណាគេសជាង សីមា OK តោះអញ្ចឹងម៉ាក់មីងក្នុងវីដេអូនេះមានតែប៉ុណ្្នឹងឯងម៉ាក់មីងគ្រាន់តែចង់ដឹងថាអ្នកណាគេខ្លះជា fan ផងអូនសីមាចាំជួយ comment ផង OK bye bye. Bye.